ព្រឹទ្ធបុរៈកីឡាប៉ូលីសកម្ពុជាទទួលបានជោគជ័យយ៉ាងធំធេងក្នុងព្រឹត្តិការណ៍ WPFG នៅហូឡង់ ប្រតិភូកីឡាប៉ូលីសកម្ពុជាបានទៅចូលរួមនៅក្នុងព្រឹត្តិការណ៍កីឡានគរបាលពិភពលោក World Police and Fire Game ហៅកថា WPFG លើកទី19នៅប្រទេសហូឡង់អស់រយៈពេលជាច្រើនថ្ងៃមកនេះបានបញ្ចប់សិកកម្មរបស់ខ្លួនដែលនាំមកនូវជ័យជំនះយ៉ាងធំធេងជួនជាតិមិត្តភូមិក៉ាពិរឹកថ្ងៃទី2ខែសីហាឆ្នាំ2022ប្រតិភូកីឡាប៉ូលីសកម្ពុជាបានធ្វើដំណើរទៅចូលរួមប្រកួតក្នុងព្រឹត្តិការណ៍កីឡានគរបាលពិភពលោក World Police and Fire Game <S -cado> <S -cado> លើកទី19នៅប្រទេសហូឡង់តាំងពីថ្ងៃទី20កក្កដាមកម្លេះនឹងបាន wel មកមិត្តពលប្រទេសវិញជាមួយមហាជោគជ័យយ៉ាងធំធេងជួនជាតិមិត្តភូមិកម្ពុជាយើងកម្ពុជាបានបញ្ជូនត្រឹមតែ9ប្រភេទកីឡាឲ្យទៅចូលរួមប្រកួតបន្តមានដូចជាកីឡាករ៉ាតេតេខ្វាន់ដូចំបាប់ជូជីតស៊ូចំបាប់កាច់ដៃយូដូវាយស័យវាយកូនក្លីលើតុកនិងលើកតម្ងន់ ហើយដណ្ដើមបានមេដៃសរុបរហូតដល់ទៅ33គ្រឿងក្នុងនោះមានដៃមាស15គ្រឿងមេដៃប្រាក់8គ្រឿងនិងមេដៃសម្ម្រិត10គ្រឿងទន្ទឹមគ្នានេះដែរការវើត្រឡប់មកមេតពប្រទេសរបស់ប្រតិភូកីឡាប៉ូលីកម្ពុជាការពិព្រឹតខ ाई ទី2ខ ाई សៃហាមានការរៀបចំក្បួនដង្ហែយ៉ាងគគ្រឹកគគ្រេងចាប់ពីអាកាសយានដ្ឋានអន្តរជាតិភ្នំពេញតាមមហាវិថីសហព័ន្ធរុស្សីមកកាន់រង្វង់មូលវិមានឯករាជ្យនិងបញ្ចប់នៅត្រឹមទិលានវិលកុនបាល់ក្នុងពហុគលរដ្ឋឋានជាតិ ក្រសួងព្រឹទ្ធបុរៈកីឡាប៉ូលីកម្ពុជាដែលមានឱកាសទៅចូលរួមប្រកួតនៅក្នុងព្រឹត្តិការណ៍កីឡានគរបាលពិភពលោក World Police and Fire Game នៅប្រទេសហូឡង់លើកទី19នេះទទួលបានការអនុញ្ញាតដ៏ខ្ពង់ខ្ពស់នឹងការជួយឧបត្ថម្ភជាធាវីការនិងស្មារតីពីសម្តេចកុលាហោមសខេងអឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃព្រមទាំងការជួយជំរុញលើកទឹកចិត្តពីលោកឧត្តមសេនីយ៍ណេតសាវឿនអគ្គស្នងការនគរបាលជាតិទីតផងស្ទឹកធ្វើឲ្យយើងមានឱកាសបានដណ្ដើមបានជោគជ័យយ៉ាងធំធេងបែប ក្រុមហ៊ុន OS3 World Marketing Cambodia សម្ផស្សសុខភាពឧត្តមភាព Team Vermix 3មិនចាក់មិនលាបមិនវះកាត់ក្រាន់តែលាបប៉ុណ្ណោះ Cara Popshu Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់